បងសូមគោរពនិងជម្រាបសួរដល់បងប្អូនអ្នកតែងតៃនិយមតាមដានស្ដាប់ព័ត៌មាននៅក្នុងបណ្ដាញសង្គម YouTube ជាទីមេត្រីនៅក្នុងវេលាកណ្ដាលនេះដែរខ្ញុំមកលោកយកកនាតបប្រមានថ្មីមួយទៀតឲ្យដែលមានចំណងជើងថាសម្រាប់បងប្អូនចង់ចិញ្ចឹមមួនសូមស្វែងយល់ពីចំណីមួនឲ្យបានច្បាស់ជាមុនសិនសត្វមួនជាប្រភេទសត្វដងងាយឆ្លងជំងឺដូច្នេះក្នុងការចិញ្ចឹមមួន tiem ti ឲ្យអ្នកចិញ្ចឹមចេះជ្រើសរើសពូជទីតាំងចិញ្ចឹមការរៀបចំត្រង់ការថែទាំនិងសម្អាតអនាម័យជាប្រចាំការរៀបចំសំបុកពិសេសការជ្រើសរើសចំណីប្រកបដោយគុណភាពដើម្បីអាចផលិតចំណីធម្មជាតិសម្រាប់មានបានចាំបាច់ត្រូវមានវត្ថុធាតុដើមដែលជាក្រុមអាហារសម្បូរជាតិវីតាមីនប្រភេទអាហារកាពីដូចជាស្លឹកមរមត្រកួន អង្គាដីកន្តុំទេតប្រតទៀលត្រជាជ្រូកប្រតទៀលកន្តុយក្រពើស្លឹកស្ដៅខ្ទឹមស្លឹកខ្ទឹមស្លឹកក្រៃចុងអង្កតកន្តុនិងបាទដើម្បីផលិតចំណីមួនប្រកបដោយសារធាតុចិញ្ចឹមដល់សัตว์មួនឲ្យឆាប់លូតលាស់និងទៅបានទៅនផលនិងគុណភាពខ្ពស់ មនុស្សសត្វដូចគ្នាយើងហូបមានសត្វមានបន្លែដូចគ្នាអញ្ចឹងសត្វវាក៏ត្រូវការបន្លែឬត្រូវការសัตว์អាហារផ្លែកផ្លែកដែរអញ្ចឹងដោយស្លឹកកន្ធុំធេតស្លឹកមរុំស្លឹកស្ដៅស្លឹកក្រីគឺជាឆ្នាំមិនអោយមានជំងឺបើនឹងធុំធាត់លឿនពិធីផលិតចំណៃធម្មជាតិដំងត្រយកវត្ថុធាតុដើម២ប្រភេទបន្លែបៃតងដែលក្នុងនោះរួមមានត្រកួនទីស្លឹកអង្គាដីប្រទាល រជាជ្រូកប្រទ iel កន្ទុយក្រពើស្លឹកស្ដៅនិងស្លឹកតំដែលកាត់ជាបរិមាណប្រហែល20%ហើយប្រភេទបន្លែស្តុកដែលមានជាតិម្សៅជួយរំលាយអាហារចំនួន10%ដែលមានសឹកម្រុំនិងស្លឹកកន្ទុំធេតបន្ទាប់មកយកវត្ថុធេដដើមទាំងអស់នោះមកចិញ្ច្រាំឲ្យល្អិតរួចយកទៅលាយច្របល់ចូលជាមួយចុងអង្គរកន្ទុយដែលកាត់ជាបរិមាណ40% នឹងសម្បងបង្គាចំនួន20%នឹងបន្ថែមអម្បលមួយកដាប់ដើម្បីបន្ថែមរொចជាតិលឺចំណីនេះជាស្រេចសម្រាប់មនចិញ្ចឹមយកសតទាមទាការមើលថែទាំដដលនិងទាមទាត្រូវផ្ដាល់ចំណីមួយថ្ងៃប َيْ ដងគឺពេលព្រឹកចន្លោះពីម៉ោង7ទៅម៉ោង8កន្លះពេលថ្ងៃចន្លោះពីម៉ោង12ទៅម៉ោង1ថ្ងៃត្រង់និងពេលល្ងាចចន្លោះពីម៉ោង3ទៅដល់ម៉ោង4 ប៉ុន្តែមុនឲ្យចំណៃមួនត្រូវធានាថាสนุกចំណៃតែស្អាតនិងស្ងួតជាប្រចាំដើម្បីចំណៃក៏យើងត្រូវចេះជ្រើសរើសចំណៃឲ្យបានត្រឹមត្រូវកុំឲ្យវាខ្វះសារធាតុមួយចំនួននោះឡើយប្រសិទ្ធិបើមួនយើងឡើងឲ្យវាដារវាអាចស៊ីសតល្អិតអញ្ចឹងវាអាចស្ូវខ្វះទេតែចំពោះបើមួន ក្នុងការអា시ឋានវិញយើងចិញ្ចឹមអត់ ਲੈ ងក្រៅត្រង់ចឹងទៀមទាឲ្យមានចំណីទៀងទាត់ត្រូវឲ្យស៊ីមួយថ្ងៃបីដងហើយក្នុងចំណីមួយពេលត្រូវមានសារធាតុចិញ្ចឹមនិងបន្លែបៃតងបន្ថែមសារធាតុរ៉ែនិងអាហារធម្មជាតិដើម្បីបំពន់ឲ្យវាធុំធាត់យោងតាមការស្រាវជ្រាវស្ដីពីបច្ចេកទេសចិញ្ចឹមចិញ្ចឹមមួនតាមគោលការណ៍ធម្មជាតិបានបង្ហាញដែរថាដើម្បីចិញ្ចឹមមួនបានល្អនិងទទួលបានទៅបានសុខភាពក្រពះ ចាំបាច់ត្រូវអនុវត្តដោយជាជ្រើសរើសពុជមួនល្អមុនធ្លាប់កាត់ជាមួយឆ្លងពាត់ត្រង់របងជុំវិញទីធ្លាធ្វើត្រង់សម្រាប់មួនដេកនិងធ្នើសម្រាប់មួន Crab ពងធ្វើត្រឿងដំណាំក្នុងទីធ្លាចិញ្ចឹមមួនដើម្បីបង្ការម្លិបក្នុងរដូវក្តៅធ្វើអនាម័យត្រង់ជាប្រចាំពិសេសត្រូវផ្ដាល់ចំណីធម្មជាតិជំនួសដល់មួនដើម្បីឲ្យមួនឆាប់ធំ សម so ្រាប់ក្រុមមហាកាពីដើមមានក្នុងចំណ័យធម្មជាតិដូចជាសឹកមរមត្រកួនអង្គាដីកន្ធុំធេតនិងលកជាតិបៃតងផ្សេងទៀតនឹងផ្ដល់វីតាមីនសំខាន់សំខាន់សម្រាប់មនមានដូចជាវីតាមីន A វីតាមីន D វីតាមីន R និងវីតាមីន C ជាវីតាមីនទាំងនេះនឹងជួយបង្កើនភាពរឹងមាំប្រឆាំងនឹងមេរោគ ជួយក្នុងការរំលាយអាហារស្រូបយកសារធាតុចិញ្ចឹមនិងជួយដល់ការបន្តពូជពិសេសជួយបង្កើនគុណភាពសត្វមួនខ្ពស់លើពីនេះប្រភេទអាហារជាតិរ៉ែដែលមានក្នុងសម្បក់បង្គាខ្ចងលេះក្រមអំបាល់នឹងជួយបង្កើនឆ្អឹងជាមរមក្នុងសម្បក់សត្វដែលកន្តោពូតស្រូវក្នុងក្រមអាហារត្រដรงដតិទៀតនឹងជួយបង្កើនមសៅឲ្យរាងកាយសត្វមួនកក់ក្តៅនិងស្រួលដល់ចលនាសកម្មភាពផ្សេងៗរបស់សត្វមួន បច្ចមន្សតមននិងសុតមនកំពុងពេញនិយមក្នុងការជួយដោះដកកម្មក្នុងទីផ្សារនៅកម្ពុជាហៅខណៈបុរដ្ឋមួយចំនួននិយមប្រើប្រាស់ចំណីគីមីឬចិញ្ចឹមបែបឧស្សាហកម្មដើម្បីឲ្យមនឆាប់ធំទូតលាស់លឿននិងទទួលបានតិនភាពសុទ្ធឆាប់រហ័ននោះអ្នកបញ្ជាក់កទេសមនម្នាក់នេះមិនប្រាថ្នាបែបនេះឡើយការចិញ្ចឹមមនដោយផ្ដោយផ្ដាល់ចំណីធម្មជាតិលូតលាស់យឺតបន្តិច ប្រៀបធៀបនឹងការចិញ្ចឹមដែលប្រើចំណីគីមីក៏ដោយតែវាផ្ដល់ឲ្យមានសុខភាពល្អដល់អ្នកបរិភោគចំណាយថវិកាតិចលើពីនេះសាច់មន់នឹងសុតរបស់វាលក់បានតម្លៃថ្លៃដូចនេះសម្រាប់ចាស់សិកោដែលចាប់អារម្មណ៍ការចិញ្ចឹមបែបធម្មជាតិត្រូវតែចាប់ផ្ដើមពីអ្វីដែលខ្លួនមាននឹងត្រូវកាត់ពីវត្ថុធាតុដើមធម្មជាតិនៅក្បែរខ្លួនក្បែររបងផ្ទះជាមុនសិនមុននឹងចាប់យកវិធីចិញ្ចឹមមន់ដោយចំណីគីមីហើយ លោកចង់ឃើញរដ្ឋាភិបាលលើកទឹកចិត្តការចិញ្ចឹមព័ន្ធបែបធម្មជាតិនឹងស្ way រោគទីផ្សារនៅពេលនៃកាសិកោចិញ្ចឹមបានជោគជ័យសម្រាប់បន្តបន្ទាប់នេះក៏មានតែប៉ុណ្្នឹងសូមអរគុណនិងសូមគោរពលា